ផល3យ៉ាងដែលធ្វើឲ្យមនុស្សម្នាក់ចាប់ផ្ដើមមានគំនិតស្អប់ខ្លួនឯងបាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយថ្ងៃនេះផងដែរខ្ញុំមានប្រធានបទមួយចង់ចែកម្លែកជាមួយបងប្អូនទាំងអស់គ្នាប្រធានបទហ្នឹងខ្ញុំនឹកឃើញបន្ទាប់ពីមានបងប្អូនយើងបានឆាតមកកាន់ Telegram របស់ខ្ញុំហើយគាត់និយាយថាលោកគ្រូខ្ញុំស្អប់ជីវិតខ្លួនឯងខ្លាំងណាស់ខ្ញុំអត់ពេញចិត្តជាមួយជីវិតខ្លួនឯងខ្លាំងណាស់ហើយ ខ្ញុំមានអារម្មណ៍ថាខ្ញុំជាមូលហេតុដែលធ្វើឲ្យរឿងអាក្រក់ដទៃទៀតកើតឡើងគាត់មានអារម្មណ៍បន្ទោសខ្លួនឯងថាគ្រប់បញ្ហាទាំងអស់ដែលកើតឡើងក្នុងគ្រួសារគាត់ក្នុងសង្គមរបស់គាត់ដែលគាត់រស់នៅគឺមកពីគាត់តែងតែមានអារម្មណ៍អញ្ចឹងខ្ញុំក៏នឹកឃើញនៅប្រធានបទមួយចង់ចែកម្លែកជាមួយបងប្អូនខ្ញុំសូមចែកម្លែកនៅហេតុផល3យ៉ាងដែលធ្វើឲ្យមនុស្សម្នាក់ចាប់ផ្ដើមមានគំនិតស្អប់ខ្លួនឯងមនុស្សម្នាក់បងប្អូនអត់មានអ្នកណាចង់ស្អប់ខ្លួនឯងទេអត់មានអ្នកណាចង់មើលមកខ្លួនឯងអាក្រក់ទេអត់មានអ្នកណាចង់បន្ទោសខ្លួនឯងទេប៉ុន្តែវាសិតតែមានហេតុផលនៅខាងក្រោយខ្នងរបស់គាត់អញ្ចឹងថ្ងៃហ្នឹងយើងមកស្វែងយល់ទាំងអស់គ្នាថាមូលហេតុអីបានមនុស្សម្នាក់អាចវិវត្តទៅជាមានគំនិតស្អប់ខ្លួនឯងអត់ពេញចិត្តជាមួយខ្លួនឯងអញ្ចឹងហេតុផលទី1សំខាន់ជាងគេគឺភាគច្រើនមែនទែនពួកគាត់ដែលស្អប់ខ្លួនឯងហ្នឹងគឺគាត់ជាជនរងគ្រោះនៃការប៉ះទង្គិចផ្លូវចិត្តពីអតីតកាលគេហៅ trauma ការប៉ះទង្គិចផ្លូវចិត្តពីអតីតកាលដែលភាគច្រើននៅវ័យកុមារភាពផងដែរដែលគាត់មានគេហៅថា ACE Adverse Childhood Experience បានន័យថាបទពិសោធន៍កាលពីកុមារភាពនោះគឺពោពេញទៅដោយភាពខ្មៅងងឹតខ្លាំងមែនទែនអ្នកខ្លះក៏ជាជនរងគ្រោះនៃអំពើហិង្សាលើរាងកាយ physical abuse អីចឹងទៅអ្នកខ្លះក៏ជាជនរងគ្រោះនៃអំពើហិង្សាផ្លូវភេទ sexual abuse អ្នកខ្លះជាជនរងគ្រោះដែលត្រូវបានគេទុកចោលមិនខ្វល់ខ្វាយពីអារម្មណ៍របស់គាត់អត់ខ្វល់ខ្វាយពីថាតម្រូវការភាពកក់ក្ដៅរបស់គាត់ពីនៅក្មេងហ្នឹងមិនខ្លះគេហៅ emotional abuse អត់វាយដំអត់រំលោភបំពានផ្លូវភេទអីទេប៉ុន្តែទុកចោលហ្មងអត់ខ្វល់ខ្វាយអត់ល្វីល្វល់ហើយត្រូវការអីក៏អត់មានអ្នកណាបំពេញឲ្យខ្វះភាពកក់ក្ដៅតាំងពីក្មេងអញ្ចឹងក្មេងកាលណាយើងមានបទពិសោធន៍ពីកុមារភាពរបស់យើងណាគាត់ឆ្លប់ឆ្លងកាត់បញ្ហាអស់ហ្នឹងគឺគាត់ងាយនឹងមានស្ថានភាពមួយគឺនៅពេលដែលគាត់ធំឡើងទៅគាត់មានអារម្មណ៍ថាគាត់ធ្វើអីក៏ខុសគាត់មានអារម្មណ៍ថាអត់ពេញចិត្តជាមួយខ្លួនឯងគាត់ស្អប់ខ្លួនឯងគាត់មានអារម្មណ៍ថាខ្លួនឯងអត់ល្អគ្រប់គ្រាន់ណាគាត់មានអារម្មណ៍ថាគ្រប់បញ្ហាដែលកើតឡើងក្នុងជីវិតហ្នឹងគឺមកពីគាត់ហ្មងបើអត់មានគាត់ប្រហែលជាល្អជាងហ្នឹងរហូតដល់មានអ្នកខ្លះគាត់គិតអញ្ចឹងណាបងប្អូនអញ្ចឹងហេតុផលទី1បងប្អូនត្រូវគិតថាគាត់អាចជាជនរងគ្រោះនៃការប៉ះទង្គិចផ្លូវចិត្តពីអតីតកាលអាចរឿងអីមួយបាទអញ្ចឹងគួរតែយកចិត្តទុកដាក់មួយគាត់បន្ថែមបើសិនជាបងប្អូនកំពុងតែមានសមាជិកឬក៏នរណាម្នាក់ដែលកំពុងតែមានអារម្មណ៍បន្ទោសខ្លួនឯងស្អប់ខ្លួនឯងអត់សប្បាយចិត្តជាមួយខ្លួនឯងបែបហ្នឹងបាទអញ្ចឹងបាទរឿងទី2គឺគាត់អាចជាមនុស្សម្នាក់ដែលរស់នៅក្នុងសង្គមគ្រួសារឬក៏សង្គមមនុស្សដែលពោពេញទៅដោយការបន្ទោសបង្អាប់critic បាទការបន្ទោសបង្អាប់ការរិះគន់ខ្ញុំឧទាហរណ៍ថាបើសិនជាគាត់រស់នៅក្នុងក្រុមគ្រួសារមួយដែលមានឪពុកម្ដាយប៉ុន្តែឪពុកម្ដាយនឹងដឹងតែពីរិះគន់ដឹងតែបន្ទោសបង្អាប់កូនខ្លួនឯងថ្ងៃមើលកូនគេដល់នេះកូនគេដល់នោះហើយនេះគ្មានចេះស្អីទេហើយអញខំរកលុយចង់ងាប់ហើយទៅរៀនតែមួយមុខហើយធ្វើអីអត់កើតខ្ញុំឧទាហរណ៍ពាក្យនឹងស្ដាប់មើលទៅវាអត់ពិបាកស្ដាប់ទេប៉ុន្តែចំពោះខួរក្បាលរបស់ក្មេងការប៉ះទង្គិចផ្លូវចិត្តប្រភេទហ្នឹងម្ដងហើយម្ដងទៀតវាធ្វើឲ្យក្មេងមានអារម្មណ៍ថាខ្លួនឯងអត់ល្អគ្រប់គ្រាន់ខ្លួនឯងខ្វះខាតខ្លួនឯងគួរឲ្យស្អប់
ក្ពើមបានទេបងប្អូនអញ្ចឹងជាឪពុកម្ដាយសូមប្រយ័ត្នក្នុងការប្រើប្រាស់ពាក្យទាំងអស់ហ្នឹងខ្ញុំយល់ថាឪពុកម្ដាយយើងពីមុនជំនាន់មុនគាត់ប្រើពាក្យលើសនឹងធ្ងន់ជាងហ្នឹងណាហ្នឹងហើយប៉ុន្តែក្មេងៗជាទូទៅបរិយាកាសសង្គមវាប្រែប្រួលណាបងប្អូនជំនាន់មុនផ្សេងជំនាន់នេះផ្សេងអញ្ចឹងការយល់ឃើញរបស់ក្មេងខុសៗគ្នានៅពេលដែលគាត់ឆ្លងកាត់ការបាតុកិច្ចផ្លូវចិត្តប្រកបណាស់វាដិតដាមណាបងប្អូនដិតដាមដូចกระดาษមួយសអញ្ចឹងតែប្រឡាក់ពណ៌អីវាប្រឡាក់ពណ៌ហ្នឹងហើយបាទទេបងប្អូនទោះបីយើងខំលុបក៏វានៅមានស្នាមលុបញ៉ៃដែរអញ្ចឹងកាលណាគាត់រស់នៅក្នុងសង្គមគ្រួសារមួយដែលមានការបន្ទោសបង្អាប់អត់មានការលើកទឹកចិត្តទេជួនកាលកូននឹងបកកែនេះបកកែនោះប៉ុន្តែឪពុកម្ដាយអត់លើកទឹកចិត្តឪពុកម្ដាយអត់យល់ពីអារម្មណ៍របស់គាត់អត់បានស្វែងយល់ថាអូគាត់បានធ្វើអានេះល្អគួរតែសរសើរគាត់អីអត់បានសរសើររឿងហ្នឹងអត់បានលើកទឹកចិត្តរឿងហ្នឹងបែរជាមើលឃើញតែកំហុសរបស់គាត់ចាប់តែកំហុសរបស់គាត់បន្ទោសបង្អាប់គាត់អញ្ចឹងធ្វើឲ្យគាត់មានអារម្មណ៍ឯណាទៅស្រឡាញ់ខ្លួនឯងបងប្អូនសម័យតិចមើលទៅដឹងហើយបាទក្រៅពីនឹងទៀតក្រៅពីសង្គមគ្រួសារសង្គមដែលគាត់ចូលកន្លែងសិក្សារៀនសូត្ររបស់គាត់អាចជាជនរងគ្រោះដែលគេប៊ូលីបងប្អូនទៅដល់សាលាគេប៊ូលីគាត់អាកទឿអាខ្មៅអាកញ្ញាញ់អាកម៉ាប់ឧទាហរណ៍អាពីអស់ហ្នឹងវាធ្វើឲ្យមានការរើសអើងមួយគាត់មានអារម្មណ៍ថាស្អប់ខ្លួនឯងអូយអញរូបរាងអញអត់ល្អរូបរាងអញអត់ស្អាតអូមុខមាត់អញអត់ស្អាតអញចូលសង្គមអត់ចុះស្អប់ខ្លួនឯងមែនទែនស្អប់មុខមាត់ខ្លួនឯងមែនទែនរហូតដល់អ្នកខ្លះវិវត្តទៅជាជំងឺផ្លូវចិត្តមួយចំនួនក៏មានបាទទេបងប្អូនពេលខ្លះទៅសង្គមនឹងគេប្រៀបធៀបអញ្ចេះគេប្រៀបធៀបអញ្ចោះខាងអានឹងអត់លុយឯងកុំយកវាចូលក្នុងក្រុមរបស់យើងណាហ្នឹងហើយទុកវាមកនៅម្ដុំទៅឧទាហរណ៍វាតម្លៃពីជីវភាពអីផ្សេងប្រៀបធៀបនេះប្រៀបធៀបនោះអញ្ចឹងគាត់នឹងវិវត្តទៅមានស្ថានភាពមួយដែលទៅថ្ងៃមុខទៅកាលណាអត់បានអី perfect គាត់អត់សប្បាយចិត្តគាត់ត្រូវការអីទៅឲ្យ perfect បានបើមិនអញ្ចឹងគេមើលងាយគាត់មានអារម្មណ៍អញ្ចឹងណាប៉ុន្តែដូចខ្ញុំនិយាយកន្លងមកឲ្យបងប្អូនថាលើលោកនឹងគ្មានអី perfect ទេតែយើងឈោងចាប់អាភាពល្អ perfect ហ្នឹងហើយឈោងអត់បានណាប្រកបណាស់ស្អប់ខ្លួនឯងបន្ទោសខ្លួនឯងវាយតម្លៃខ្លួនឯងអន់ចុះហ្នឹងហើយអានឹងជាបញ្ហាទី2ដែលខ្ញុំសង្កេតឃើញថាមានច្រើនគួរសមទាំងសង្គមគ្រួសារសង្គមការងារក៏ដោយសង្គមសិក្សារៀនសូត្រក៏ដោយតែមានការប្រៀបធៀបការបន្ទោសបង្អាប់អត់មានការលើកទឹកចិត្តគឺងាយណាស់ដែលបុគ្គលម្នាក់នឹងវិវត្តទៅមានអាការៈដែលស្អប់ខ្លួនឯងអត់ពេញចិត្តជាមួយខ្លួនឯងអត់ពេញចិត្តជាមួយដែលស្អីខ្លួនឯងកំពុងតែធ្វើបានបាទអញ្ចឹងបាទអានេះជាបញ្ហាទី2ចំពោះបញ្ហាទី3កាលណាបើគាត់ឆ្លងកាត់បទពិសោធន៍អតីតកាលអត់ល្អហើយឆ្លងកាត់សង្គមអត់ល្អហើយគឺគាត់ប្រកបណាស់ស្អប់ខ្លួនឯងមិនមានមូលហេតុអីផ្សេងក្រៅពីជំងឺផ្លូវចិត្តទេគាត់អាចជាជនរងគ្រោះនៃជំងឺផ្លូវចិត្តក្នុងពេលបច្ចុប្បន្នពិសេសជំងឺធ្លាក់ទឹកចិត្តពិសេសជំងឺថប់បារម្ភពិសេសជំងឺវិបត្តិអាកប្បកិរិយាមួយចំនួនដែលធ្វើឲ្យគាត់មានអារម្មណ៍ថាស្អប់ខ្លួនឯងធុញទ្រាន់ជាមួយខ្លួនឯងមែនតើមិនបានខ្លួនឯងត្រូវមកឈឺជំងឺនឹងមិនបានខ្លួនឯងត្រូវរងទុក្ខលំបាកដោយសារជំងឺផ្លូវចិត្តអស់ហ្នឹងឧទាហរណ៍ខ្ញុំមានច្រើនគួរសមដែលអ្នកជំងឺមានបញ្ហាថប់បារម្ភដែលគាត់ញ័រទ្រូងគាត់ពិបាកដកដង្ហើមខ្លាំងគាត់លេះឡាស់ខ្លាំងម្ដងត្រូវទៅពេទ្យងាកទៅពេទ្យគាត់ធុញថប់ជាមួយនឹងអាស្ថានភាពតានតឹងហ្នឹងណាគាត់ពិបាកនៅក្នុងខ្លួនណាពេលខ្លះគាត់ស្អប់ខ្លួនឯងណាមិនបានទៅជាអញ្ចឹងបាទអញ្ចឹងបើសិនជាយើងកំពុងតែមានសមាជិកគ្រួសារណាមួយឬក៏មិត្តរួមការងារមិត្តរួមសហគមន៍ណាមួយដែលកំពុងតែមានបញ្ហាហ្នឹងគាត់និយាយពីអត់ល្អមកកាន់ខ្លួនឯងគាត់ស្អប់ខ្លួនឯងគាត់បន្ទោសបង្អាប់ខ្លួនឯងគាត់មើលមកខ្លួនឯងទាបជាងគេទាំងអស់ក្នុងសង្គមអញ្ចឹងបងប្អូនត្រូវក៏លេខមើលរឿងទាំង3ហ្នឹងកែងលោគាត់មានចូលផ្នែកណាមួយគាត់អាចជាជនរងគ្រោះកាលពីអតីតកាលដែលមានបទពិសោធន៍ជីវិតអត់ល្អរស់ក្នុងក្រុមគ្រួសារអំពើហិង្សារំលោភបំពានផ្លូវភេទឬក៏ក្រុមគ្រួសារដែលខ្វះភាពកក់ក្ដៅហ្មងពេលខ្លះឲ្យតែលុយប៉ុន្តែផ្លូវចិត្តកូនមិនអត់ខ្វល់អត់ល្វីល្វល់
បាទនេះបងប្អូនអញ្ចឹងវាធ្វើឲ្យកូនហ្នឹងបាត់បង់ជំនឿជាក់លើខ្លួនឯងបាត់បង់ការស្រឡាញ់ខ្លួនឯងមិនដឹងថាខ្លួនឯងគួរស្រឡាញ់ខ្លួនឯងរបៀបម៉េចទៅទៀតពេលខ្លះបាទនេះបងប្អូនទី2គាត់អាចនៅក្នុងសង្គមដែលគ្រួសារមួយដែលសបោតាការប្រៀបធៀបសបោតាការបន្ទោសបង្អាប់អត់សូវមានការលើកទឹកចិត្តណាហ្នឹងហើយវាខ្វះភាពកក់ក្ដៅទាំងអស់មើលទៅអញ្ចឹងធ្វើឲ្យគាត់មានអារម្មណ៍ស្អប់ខ្លួនឯងបន្ទោសខ្លួនឯងអត់ល្អចេះខ្លួនឯងអត់ល្អចុះកំហុសនឹងមកពីខ្ញុំនឹងគួរតែទទួលបានអារឿងអត់ល្អចឹងហើយបាទនេះបងប្អូនរឿងទី3គាត់អាចជាជនរងគ្រោះនៃជំងឺផ្លូវចិត្តអីមួយអញ្ចឹងបងប្អូនត្រូវយកចិត្តទុកដាក់មួយស្ថានភាពអស់ហ្នឹងហើយបើសិនជាសមាជិកគ្រួសារហ្នឹងមនុស្សដែលបងប្អូនស្គាល់ហ្នឹងកំពុងតែមានអាការៈហ្នឹងរហូតដល់ប៉ះពាល់ការងារប្រចាំថ្ងៃរបស់គាត់គួរតែនាំគាត់ទៅជួបជាមួយនឹងគ្រូពេទ្យឯកទេសជំងឺផ្លូវចិត្តឬក៏អ្នកចិត្តសាស្ត្រដើម្បីឲ្យពួកគាត់បានធ្វើការសិក្សាស្រាវជ្រាវពីស្ថានភាពផ្លូវចិត្តរបស់មនុស្សម្នាក់ហ្នឹងដើម្បីកុំឲ្យគាត់វិវត្តទៅធ្ងន់ធ្ងរជាងហ្នឹងតទៅទៀតពីព្រោះបើសិនជាយើងស្អប់ខ្លួនឯងណាបងប្អូនសម័យបន្តិចបើយើងស្អប់ខ្លួនឯងកាន់តែខ្លាំងហើយយើងចង់រស់នៅតទៅទៀតទេចម្លើយថាអត់ទេបើយើងស្អប់ខ្លួនឯងយើងមានអារម្មណ៍ថាខ្លួនឯងជាបន្ទុករបស់ពិភពលោកជាបន្ទុករបស់គ្រួសារហើយប្រកាសណាស់យើងចង់ចាកចេញឲ្យផុតកុំឲ្យខ្លួនឯងជាបន្ទុករបស់អ្នកដទៃតទៅទៀតអញ្ចឹងបងប្អូនត្រូវចាប់អារម្មណ៍ពួកគាត់នាំគាត់ទៅទទួលសេវាណែនាំគាត់ឲ្យមានការស្រឡាញ់ខ្លួនឯងចេះធ្វើលំហាត់ប្រាណចេះនិយាយពាក្យល្អៗមកកាន់ខ្លួនឯងចេះរំលឹកចេះសរសើរគាត់ណានៅស្អីដែលគាត់អាចធ្វើបានអាហ្នឹងហើយឲ្យគាត់មានអារម្មណ៍វិជ្ជមានអីឡើងវិញបាទណាបងប្អូនអញ្ចឹងអរគុណបងប្អូនមែនទែនសម្រាប់ការចូលរួមស្ដាប់ក្នុងថ្ងៃនេះសង្ឃឹមថាវីដេអូខ្លីនេះជាប្រយោជន៍ជូនបងប្អូនហើយអរគុណសម្រាប់ការចូលរួមស្ដាប់អរគុណច្រើន